អាហ្នឹងគេហៅមឹកអីដែរពូហ្នឹង មឹកពីងពីង អូយកមកពីខាងណាវិញពូ យកពីកពត អូអូអត់មានគេចិញ្ចឹមមានអីទេហ៎ អត់ទេនេះគេទៅនេសាទមកទូកទិញបានតែ4 5គីឡូ10គីឡូជាងអីហ្នឹង អូអូហើយសិនណាពូលក់ចេញវិញ1គីឡូប៉ុន្មានដែរមឹកធម្មជាតិចឹង យកមកដល់នេះឆ្ងាយដែរអាចលក់ចេញវិញ20000ជាង30000អីហ្នឹង អូអូមើលទៅធំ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 ហ្នឹងណែបងប្អូនហាល្បាក់ប្រហែល1គីឡូពូមើលទៅ ហើយជា4 5អី អូអូធំធំមកការ៉េអមឹកស្រុកខ្មែរយើងអូនក៏ធំណាស់ធំណាស់បងប្អូនណានេះប្រហែលជា3 1គីឡូណាបងប្អូនធំធំមកបើចង់បានកំងបានបើចង់បានកំងបាននេះមឹកស្រស់ស្រស់ធម្មជាតិធម្មជាតិហ្មងហើយលៀងធ្វើអីដែរអី លៀងខ្លាចអុយ អូលៀងទៅយកមកមែន យកមកងាកមិញថ្មីថ្មីគេយកគេនេសាទមកភ្លាមយក ហ្នឹងហើយគេ កំងគេ ហើយគេកំងគេកំងអស់ប្រហែលគីឡូហើយដែរអី អីដាក់ខ្ញុំ1គីឡូអីណាហើយយកខ្ញុំដល់ផ្ទះ គេគេយកអស់ប្រហែលគីឡូហើយអី គេយកអស់ខែខែ5គីឡូ6គីឡូអីព្រោះអីគេ